ក្រោយពីការដំឡើងហើយយើងក៏មានការតេស្តនិងសាកល្បងជូនអតិថិជននិងត្រួតពិនិត្យមើលដើម្បីប្រកាសថាគ្រប់ប្រព័ន្ធគឺដំណើរការបានល្អ បាទជំរាបសួរពុកម៉ែបងប្អូនខ្ញុំបាទឈ្មោះឆឹងសុធេរាជាអ្នកបច្ចេកទេសនៃដំឡើងប្រព័ន្ធស្រោចស្រពនៅក្រុមហ៊ុន Gain សម្រាប់ចការអាមេរិកដែលកសិករដែលជួបផលវិបាកទៅលើការគ្រប់គ្រងទឹកមានដូចជាប្រព័ន្ធចាស់ដែលគាត់រៀបចំដោយខ្លួនឯងគឺងាយនឹងខូចជួសជុលច្រើនដងហើយនឹងបញ្ចេញទឹកមិនស្មើគ្នារៀបចំប្រព័ន្ធស្រោចស្រពឲ្យសមស្របទៅលើដំណាំអាមេរិកគឺយើងប្រើប្រភេទជាក្បាលដំណក់ដែលវាងាយស្រួលបញ្ជូនទឹកជូនទៅដល់គល់នៃដំណាំអាមេរិកនោះផ្ទាល់ដោយកាត់បន្ថយការហួតហែងទៅលើដីនិងកាត់បន្ថយទៅលើការរីករាលដាលនៃជំងឺទៅតាមស្លឹកបាទសម្រាប់ក្រុមហ៊ុន Gain បានរចនាឡើងជាមួយប្រព័ន្ធបច្ចេកវិទ្យាទំនើបអាចគ្រប់គ្រងផ្ដល់ទឹកបានយ៉ាងជាក់លាក់ទៅតាមតម្រូវការនៃដំណាក់កាលនិងការលូតលាស់របស់ដំណាំម្រេចប្រព័ន្ធនេះជួយសន្សំសំចៃទឹកកាត់បន្ថយចំណាយទៅលើកម្លាំងពលកម្មក្នុងការស្រោចស្រពនិងងាយស្រួលក្នុងការដំឡើងនិងថែទាំផងដែរបាទនៅពេលដែលបងប្អូនដំឡើងប្រព័ន្ធស្រោចស្រពទំនើបរបស់ក្រុមហ៊ុន Gain បងប្អូននឹងទទួលបានអត្ថប្រយោជន៍ជាច្រើនដូចជាទិន្នផលបានល្អគុណភាពនៃគ្រាប់ម្រេចក៏លូតលាស់បានល្អប្រព័ន្ធឫសរឹងមាំសន្សំសំចៃទឹកនិងកាត់បន្ថយកម្លាំងពលកម្មងាយស្រួលក្នុងការគ្រប់គ្រងទឹកនិងកាត់បន្ថយហានិភ័យនៃជំងឺបណ្ដាលមកពីសំណើមនៅលើស្លឹកបាទសម្រាប់ក្រុមហ៊ុន Gain គឺមានជាច្រើនដំណាក់កាលក្នុងការចុះមកចំការម្រេចដើម្បីយើងសិក្សាស៊ីជម្រៅទៅលើដំណាំម្រេចដូចជាការចុះមកប្រមូលទិន្នន័យដូចជាចុចប្លង់ដើម្បីយកទៅគណនាទី2ការសិក្សាពីប្រភពទឹកទី3ការសិក្សាពីទំហំទយោមុខកាត់ទី4ការសិក្សាទៅលើឧបករណ៍ក្បាលសាច់ឬមួយក្បាលតំណក់ដែលដាក់នៅលើដំណាំទី5សេវាកម្មដំឡើងជូនអតិថិជនបាទក្រោយពីការដំឡើងហើយយើងក៏មានការតេស្តនិងសាកល្បងជូនអតិថិជននិងត្រួតពិនិត្យមើលដើម្បីប្រកាសថាគ្រប់ប្រព័ន្ធគឺដំណើរការបានល្អសម្រាប់ក្រោយពីការដំឡើងរួចជូនអតិថិជនបានរួចរាល់100%ជាស្ថាពរក្រុមហ៊ុននឹងមានការធានាមួយឆ្នាំទៅលើសម្ភារៈនិងបច្ចេកទេសបាទសម្រាប់ក្រុមហ៊ុន Game ក្រោយពីការដំឡើងក៏មានក្រុមបច្ចេកទេសដែលគាត់បានបង្រៀននិងណែនាំទៅជូនម្ចាស់ចការឬមួយក៏មេការក្នុងការត្រួតពិនិត្យនៃសម្ពាធក្នុងការស្រោចស្រពនិងក្នុងការថែទាំទៅលើឧបករណ៍មួយចំនួនដូចជាឧបករណ៍ចម្រោះដែលការពារនឹងការរាំងស្ទះនៃក្បាលសាច់ឬមួយក្បាលតំណក់ទី2ការលាងសម្អាតទៅលើតយោមេឬមួយក៏តយោមេរងការគ្រប់គ្រងសម្ពាធទឹកឲ្យបានត្រឹមត្រូវនិងការថែទាំតាមការកំណត់ខ្ញុំសូមផ្ដាំផ្ញើបងប្អូនកសិករដែលដាំម្រេចទាំងអស់ការដំឡើងប្រព័ន្ធស្រោចស្រពទំនើបគឺជាការវិនិយោគដ៏ឆ្លាតវៃសម្រាប់អនាគតនៃចំការម្រេចរបស់ពុកម៉ែបងប្អូនវាជួយបង្កើនទិន្នផលគុណភាពនិងកាត់បន្ថយភាពលំបាកក្នុងការស្រោចស្រពប្រព័ន្ធស្រោចស្រព Gain គឺជាជម្រើសដ៏ល្អមួយសម្រាប់បងប្អូនកសិករនិងផ្ដល់នូវដំណោះស្រាយស្រោចស្រពប្រកបដោយប្រសិទ្ធភាពសម្រាប់ចំការម្រេចរបស់បងប្អូនបើពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងតាមលេខទូរស័ព្ទឬមួយក៏តាម Page YouTube Telegram ដែលមានឈ្មោះ Gain Irrigation សូមអរគុណ។